្លាប់ទៅជាពិធីការនីមួយរូបនៅពេលនេះអ្នកស្រីណាបានបញ្ចេញសំនៀងជាមួយនឹងតារាចម្រៀងស្រគត់សុគមសុគន្ធនីសាបានធ្វើឲ្យអ្នកគាំទ្រពិតជាផ្លាច់អារម្មណ៍ខ្លាំងនៅទឹកដមដ៏ក្រអួនក្រអៅរបស់អ្នកទាំងពីរបទនោះមានចំណងជើងថាមរតកអង្គរដែលច្រៀងរៀបរាប់ពីវប្បធម៌ប្រពៃណីដ៏ត្រចះត្រចង់របស់ខ្មែរបើតាមការឲ្យដឹងពីកញ្ញាអ្នកស្រីណាការច្រៀងរួមគ្នានេះមិនមែនកញ្ញាចាប់យកអាជីពជាតារាចម្រៀងចូលក្នុងផលិតកម្មហងមាសនោះទេវាគ្រាន់តែជាការច្រៀងដែលមិនសម្រាប់ផលិតកម្មបទនេះគឺជាការច្រៀងរវាងកញ្ញានិងសុគន្ធនីសាសម្រាប់តម្រូវព្រឹត្តិការណ៍អង្គរសង្គ្រាន្តនាឆ្នាំមុនស្រីណាបានបង្ហាញអារម្មណ៍សប្បាយរីករាយនៅពេលកូនខ្មែរសេអាច្រើននិងគាំទ្របានបង្ហាញឲ្យឃើញថាកូនខ្មែរបាននាំគ្នាលើកដំកើងប្រពៃណីវប្បធម៌មួយនេះសូមបញ្ជាក់ថានេះមិនមែនជាលើកទី1នោះទេដែលអ្នកស្រីណាបង្ហាញសំនៀងនៅក្នុងបណ្ដាញសង្គមកន្លងមកស្រីណាក៏ធ្លាប់បង្ហោះនៅបទចម្រៀងដែលច្រៀងតាមម្នាក់ឯង